ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានជួបគ្នាសាជាថ្មីម្ដងទៀតនិយាយអំពីជំងឺប្រមេះដែលជាជំងឺមួយនៃជំងឺកាមរោគតើជំងឺប្រមេះនេះឆ្លងដោយរបៀបណាហើយមានអាការៈបែបណាខ្លះហើយវាផ្ដល់នូវផលប៉ះពាល់ដូចម្តេចខ្លះចំពោះជំងឺប្រមេះនេះដែរវាឆ្លងតាមរយៈការរួមភេទចំពោះបងប្អូនដែលមានដៃគូច្រើនហើយជំងឺប្រមេះនេះវាមានអាការៈដូចជានៅពេលដែលយើងរួមភេទហើយវាមានការធ្លាក់នៅទឹកលម្អិលមកដូចខ្ទុះហើយមានក្លិនស្អុយឆ្អាបចំពោះបងបរោះដែលមានជំងឺប្រមេះគឺគាត់មានអាការៈពិបាកក្នុងការនោមមានការក្តៅកុហកកាហាយនៅពេលនោមហើយធ្វើឲ្យមានផលប៉ះពាល់ទៅដល់កាពីងប្រូស្តាតរបស់គាត់នៅពេលដែលគាត់បានធ្វើការព្យាបាលឲ្យបានត្រឹមត្រូវចំពោះបងស្ត្រីដែលគាត់មានបញ្ហាជំងឺប្រមេះអាការៈរបស់គាត់គឺពិបាកក្នុងការរួមភេទនៅពេលដែលរួមភេទគឺមានលក្ខណៈក្តៅកុហកកាហាយក្រោយរួមភេទហើយមានការធ្លាក់សមកដែលលក្ខណៈដូចជាខ្ទុះហើយមានលក្ខណៈស្អុយឆ្អាបហើយបើសិនជាយើងមិនបានធ្វើការព្យាបាលបានត្រឹមត្រូវទេវាធ្វើឲ្យបងប្អូនទាំងអស់គ្នាពិបាកក្នុងការមានកូនរដូវរបស់យើងមិនទៀងធ្វើឲ្យរលាកដល់ទ្វារមាសដូច្នេះដែរបើសិនជាបងប្អូនទាំងអស់គ្នាកំពុងតែមានការសង្ស័យឬមួយក៏មានអាការៈដូចជាអ្វីដែលនាងខ្ញុំបានរៀបរាប់ខាងលើនេះសូមបងប្អូនទាំងអស់គ្នាធ្វើការពិភាក្សាឬមួយក៏ប្រឹក្សាយោបល់ជាមួយនឹងគ្រូពេទ្យជំនាញឬមួយក៏ប្រឹក្សាជាមួយនឹងនាងខ្ញុំផ្ទាល់ដើម្បីធ្វើការដោះស្រាយនិងព្យាបាលរាល់ជំងឺឬមួយក៏បញ្ហារបស់បងប្អូនទាំងអស់គ្នាកុំឲ្យទុករហូតដល់បញ្ហាទាំងអស់ហ្នឹងមានលក្ខណៈធ្ងន់ធ្ងរហើយយើងពិបាកក្នុងការព្យាបាល